ោយក្រោយបាទសូមជម្រាបសួរពុកម៉ែបងប្អូនពេលតំណេពីការងារឬក៏ពេលល្ងាចចឹងទៅយើងតំណេយើងអាចកិនចំណីជាមួយនឹងម៉ាស៊ីនសូនចំណីគ្រាប់ដែលយើងអាចប្រើប្រាស់ជាលក្ខណៈគ្រួសារបានហើយយើងអាចទុកឲ្យស៊ីថ្ងៃស្អែកឬថ្ងៃខាងស្អែកទៀតអញ្ចឹងយើងមានចំណីទាំងអស់នេះគឺងាយស្រួលបាទនៅក្នុងការដាក់ទៅដល់មាន់ណាបាទអញ្ចឹងគឺម៉ាស៊ីននេះគឺយើងប្រើជាលក្ខណៈគ្រួសារបាទហើយងាយស្រួលមែនទែនយើងកិនប៉ុណ្ណេះមាន់យើងស៊ីប្រហែលជាប្រហែលណាប្រហែលជា200មាន់បាទយើងឲ្យស៊ីបាទក្នុងមួយពេលអញ្ចឹងតែពេលល្ងាចគឺយើងអាចកិនទុកចឹងទៅបាទស្អែកឡើងយើងឲ្យស៊ីចឹងទៅបាទអញ្ចឹងយើងប្រើចំណីដែលកិនទៅតាមគោលការណ៍ធម្មជាតិនេះបាទបាទនេះគឺយើងបានចាប់ផ្ដើមប្រើប្រាស់នៅបច្ចេកវិទ្យាដោយប្រើម៉ាស៊ីនសូនចំណីគ្រាប់ជាលក្ខណៈគ្រួសារណាបាទយើងឃើញហ៎បាទយើងមានម៉ាស៊ីនកលុកចំណីយើងមានម៉ាស៊ីនសូនចំណីយើងមានម៉ាស៊ីនកិនចំណីបាទអញ្ចឹងងាយស្រួលមែនទែនហើយតេតេល្ងាចហ្នឹងទៅបាទយើងទៅចែកគ្នានៅក្នុងគ្រួសាររបស់យើងហ្នឹងទៅបាទយើងកិនបដាហ្នឹងណាទុកឲ្យមន់ស៊ីស្អែកទៅទៅណាហើយខ្ញុំបញ្ជាក់តិចបងៗណាមិនមែនកិនដើម្បីលក់ចំណីទេបងណាបាទគឺកិនទុកឲ្យមន់ខ្ញុំហ្នឹងណាបងបាទគឺយើងខ្ញុំកិនទុកឲ្យមន់កសិដ្ឋាន400ទេបាទអញ្ចឹងគឺប្រើប្រាស់នៅចំណីតាមគោលការណ៍ធម្មជាតិប៉ុន្តែដល់ពេលយើងកិនមកគឺយើងកិនបានជាចំណីគ្រាប់បាទចំណីគ្រាប់ដូចចំណីផ្សារអញ្ចឹងហើយយើងកិនភ្លាមអញ្ចឹងឲ្យមន់ស៊ីអញ្ចឹងគឺមន់យើងចូលចិត្តស៊ីមែនតើណាបាទមន់យើងចូលចិត្តស៊ីមែនតើបាទអញ្ចឹងយើងឃើញហើយបាទនេះគឺយើងចាប់ផ្ដើមកិនវាបាទដោយប្រើនៅម៉ាស៊ីនសូនចំណីគ្រាប់នេះបាទដោយប្រើប្រាស់ជាលក្ខណៈគ្រួសារបាទហើយស្រួលមែនតើនៅស្រួលទៅដល់បងប្រុសបងស្រីដែលគាត់គិតថាមិនដឹងទៅផ្សំចំណីយ៉ាងម៉េចហើយសូនចំណីយ៉ាងម៉េចហើយចំណីចេះតែកពប់ហើយមួយទៀតបងយើងដែលគាត់ចំប្រៀបអីហ្នឹងគឺកាលណាយើងអត់សូនចំណីទៅជាគ្រាប់ចេះប្រៀបរៀងពិបាកស៊ីបន្តិចបាទប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាមិនមែនយើងធ្វើភ្លាមបានភ្លាមទេវាទាមទារការសំចៃថវិកាដើម្បីរលុយដើម្បីទិញម៉ាស៊ីននេះយកមកប្រើដែរហើយបងគិតមើលសម្រាប់រូបខ្ញុំផ្ទាល់តម្រាំតែបានម៉ាស៊ីននេះគឺចំណាយពេលវេលាយូរឆ្នាំដែរវាចូលជុំវិញ5 6ឆ្នាំដែរតម្រាំតែសំលុយទិញម៉ាស៊ីនសូនចំណីគ្រាប់នេះបានហើយយើងមានជាម៉ាស៊ីនក្លុកហើយយើងមានជាម៉ាស៊ីនកិននេះបាទអានេះគឺយើងកិនឲ្យម៉ត់មកបាទយើងកិនឲ្យម៉ត់មកបន្តមកទៀតយើងមានម៉ាស៊ីនក្លុកនេះមួយបាទម៉ាស៊ីនក្លុកហ្នឹងបាទហើយបន្តមកទៀតគឺយើងមានម៉ាស៊ីនសូនបាទអញ្ចឹងសម្រាប់បងយើងដែលគាត់គិតថាចង់បានម៉ាស៊ីននេះយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបងអាចកម្មងបានអាចតតងបានសេវាដឹកជញ្ជូន25ខេត្តក្រុងបងណា25ខេត្តក្រុងតាមការកម្មងបាទតាមការបញ្ជាទិញរបស់អតិថិជនបាទទោះបីជានៅកលុកកលៀតបន្លោះណាក៏ដោយគ្រប់25ខេត្តក្រុងគឺយើងមានសេវានៅក្នុងការដឹកជញ្ជូនទៅដល់ទីតាំងបាទទៅដល់ទីកន្លែងបងឃើញពេលដែលយើងកិនមកគឺដូចចំណីគ្រាប់អញ្ចឹងយើងអាចកិនដោយប្រើសបកខ្យងសបកខ្ចៅបាទយើងផ្សំចំណីជាតិសាច់ទុកឲ្យហើយយើងផ្សំចំណីវីតាមីនទុកឲ្យហើយយើងកិនជាមួយនឹងបច្ចេកវិទ្យាដោយប្រើម៉ាស៊ីនកិនបំបែកនេះបាទបច្ចេកវិទ្យាដែលប្រើម៉ាស៊ីនកិនបំបែកនេះគឺយើងកិនវាឲ្យម៉ត់ល្អបាទកិនឲ្យម៉ត់ល្អទាំងគ្រាប់ពោតទាំងស្មៅទាំងកផ្លោកទាំងកញ្ឆែតហើយបន្តមកទៀតយើងកូរដោយម៉ាស៊ីននេះបាទយើងកូរដោយម៉ាស៊ីននេះបាទម៉ាស៊ីននេះគឺយើងលក្ខណៈនេះយើងឃើញហើយយើងកូរដោយម៉ាស៊ីននេះបាទអញ្ចឹងយើងវាកាច់ចេញមកគឺវាក្លុកបាទអញ្ចឹងវាក្លុកគឺជួយសម្រួលទៅដល់គេថាជួយសម្រួលទៅដល់ការប្រើដៃជោកកាលណាយើងប្រើដៃជោកគឺលបចកបាទពេលដែលយើងកាត់ហើយបាទគឺយើងងាយស្រួលមែនទែននេះយើងមានកន្លែងមួយនៅក្នុងនេះបាទយើងមានកន្លែងមួយនៅក្នុងនេះបាទយើងហូតវាចឹងមកបាទអញ្ចឹងយើងហូតវាចឹងមកបាទបាទយើងហូតវាចឹងមកវាកន្លែងចែកអត់ទេកន្លែងចែក
្លែអីបាទចំណីគឺចាប់ដើមក្លែអីក្លែចូលក្នុងចានខ្លួននេះបាទក្លែចូលក្នុងចានខ្លួននេះបាទបាទអញ្ចឹងនេះបន្តមកទៀតយើងលើកវិញធម្មតាមកបងណាបាទយើងលើកវិញធម្មតាមកបាទយើងនៅសាននេះយើងលើកវិញធម្មតាមកគឺរួចហើយណាបាទបាទនេះបាទអញ្ចឹងយើងប្រើម៉ាស៊ីនកោនេះគឺយើងកោងាយស្រួលមែនតើណាសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមមាន់លក្ខណៈមាន់សាច់ឬក៏ចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារអីហ្នឹងគឺបងអាចប្រើជាមួយម៉ាស៊ីននេះបានស្រួលបងគាត់តែកាច់បាត់បើកទៅគាត់ឯមកគឺឃើញហើយនៅក្នុងតួម៉ាស៊ីនហ្នឹងបងឃើញនេះបាទមានប្រព័ន្ធវាក្លុកស្រួលបាទស្រួលមែនតើបាទគឺកម្ឲ្យបងបងសឹកកញ្ចក់ឲ្យជាពិសេសប្រពន្ធតែគាត់ទទួលខុសត្រូវក្នុងការលាយចំណីហ្នឹងគឺយើងប្រើម៉ាស៊ីនហ្នឹងគឺជួយស្រួលគាត់បានច្រើនដែរហើយជាមួយនឹងបច្ចេកវិទ្យាសូនចំណីនេះដែលប្រើ S150 ម៉ាស៊ីននេះគឺម៉ាកវាគឺ S150 បាទអញ្ចឹងគឺ S150 ហ្នឹងពេលដែលយើងចាប់ផ្ដើមកិនគឺយើងកិនទុកទៅតនេបាយហើយអញ្ចឹងយើងជែកជាមួយក្រុមគ្រួសារបងប្អូននេះទៅបាទយើងកិនវាទុកទៀតណាយើងកិនវាទុកទៀតអញ្ចឹងគឺផ្សាយឡើងយើងឲ្យវាស៊ីធម្មតាទៅហើយបើសិនជាយើងចង់កិនទុកឲ្យបាន 4-5 ថ្ងៃយើងលាយទុកមកយើងកិនបំបាយជាមួយនឹងម៉ាស៊ីននេះបានណាយើងកិនបំបាយជាមួយម៉ាស៊ីនហ្នឹងមកបាទអញ្ចឹងបន្តមកទៀតកិនបំបាយហើយយើងដាក់ចានវាធន់ហើយយើងបន្តមកទៀតយើងកោយើងលាយជាមួយនឹងចំណីរបស់យើងយើងប្រភេទមេចំណីដែលយើងផ្សំទុកហ្នឹងមានមេចំណីអីខ្លះមានមេចំណីជាតិវីតាមីនមានមេចំណីជាតិសាច់មានមេចំណីផ្អើមានមេចំណីជាតិរ៉ែអញ្ចឹងយើងលាយតាមរូបមន្តហ្នឹងបើសិនជាយើងលាយសម្រាប់កូនមន់គឺយើងប្រើបច្ចេកវិទ្យាសម្រាប់កូនមន់បើសិនជាយើងលាយសម្រាប់មេបាពងគឺយើងប្រើបច្ចេកវិទ្យាសម្រាប់មេបាពងយើងក្លុកវាឲ្យសប់មកបាទយើងក្លុកវាឲ្យសុកមកឲ្យសប់មកហើយបន្តមកទៀតយើងយកទៅសូនចំណីយើងសូនចំណីប៉ុន្តែបើសិនមកបងបងលាយសម្រាប់កូនពេលដែលបងបានក្របក្របចេះធំធំបងអាចយកមកកិនបំបាយចេះទុកឲ្យកូនវាស៊ីណាបងអាចយកកិនបំបាយមួយទៀតសម្រាប់កូនកូនណាបងអាចកិនយកអាម៉ត់នេះយកមកក្លុកជាមួយនឹងម៉ាស៊ីននេះទៀតបាទយើងអាចយកឲ្យកូនមាន់ហ្នឹងស៊ីបានណាបាទយើងអាចយកឲ្យកូនមាន់ហ្នឹងស៊ីបានអញ្ចឹងគឺវាឲ្យផលប្រយោជន៍ទៅវិញទៅមកបាទបាទវាឲ្យផលប្រយោជន៍ទៅវិញទៅមកណាបាទអញ្ចឹងគឺយើងប្រើនៅបច្ចេកវិទ្យាទាំងអស់នេះប៉ុន្តែគ្រាន់តែខ្ញុំបញ្ជាក់ថាម៉ាស៊ីននេះវាមានតម្លៃថ្លៃបន្តិចបាទម៉ាស៊ីននេះគឺតម្លៃ1លានជាងបាទម៉ាស៊ីននេះក៏តម្លៃវាជា1លានជាងដែរបាទម៉ាស៊ីននេះក៏តម្លៃវាជិតម៉ាស៊ីននេះគឺតម្លៃវា2លានបាទ500ដុល្លារដឹកបញ្ជូនដល់ផ្ទះបងណាបាទអញ្ចឹងយើងមើលហើយនេះខ្ញុំឆ្នៃខ្លួនឯងនេះការពារកំឲ្យយើងចូលខ្សែពានហើយអាគៀននេះក៏ខ្ញុំដាក់ខ្លួនឯងដែរខ្ញុំការពារកំឲ្យក្មេងៗលូកដៃប៉ះខ្សែពានឆ្នៃខ្លួនឯងថែមបងណាយើងត្រូវឆ្នៃខ្លួនឯងថែមដើម្បីធានាថាវាងាយស្រួលនៅក្នុងការប្រើវាបាទវាងាយស្រួលក្នុងការប្រើវាបាទអញ្ចឹងសម្រាប់បងបងដែលគាត់ចិញ្ចឹមមាន់ឬក៏ចិញ្ចឹមទាហើយដែលគិតថាមាន់ទាយើងពិបាកនៅក្នុងការស៊ីអញ្ចឹងយើងកិនចេះទៅវាតិចដែរបងបងឃើញអញ្ចឹងគឺយើងមើលទៅវាតិចទេបាទតិចទេប៉ុន្តែបាទសួស្តីបងប្រុសបងស្រីបងណាបាទអញ្ចឹងគឺដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាហើយកសិដ្ឋាន400គឺព្យាយាមប្រើប្រាស់រវិធីសាស្ត្រផ្សេងផ្សេងដើម្បីជួយសម្រួលបាទក៏ដូចជាជួយពន្លឿននៅក្នុងបច្ចេកវិទ្យាដែរបូកជាមួយនឹងការប្រើប្រាស់តាមគោលការណ៍ធម្មជាតិហើយជាមួយនឹងបច្ចេកវិទ្យាផ្សំផងអញ្ចឹងវាជួយសម្រួលទៅដល់គ្រួសាររបស់យើងច្រើនមែនតើមកជួយសម្រួលច្រើនមែនតើបាទតិចទៀតខ្ញុំសាងសង់អគារ2ខ្នងហើយហើយខ្ញុំត្រៀមដាក់មេចំនួន500អញ្ចឹងការងារផ្សេងផ្សេងខ្ញុំកាត់បន្ថយច្រើនហើយហើយខ្ញុំងាកមកពង្រឹងកសិដ្ឋានរបស់ខ្ញុំវិញបាទអញ្ចឹងកសិដ្ឋានរបស់ខ្ញុំបាទដូចខ្ញុំបញ្ជាក់ជូនបងប្រុសបងស្រីអញ្ចឹងសម្រាប់ផែនការរបស់ខ្ញុំឆ្នាំ2020នេះគឺខ្ញុំនឹងរកចំណូលឲ្យបានយ៉ាងតិចក៏5000ដុល្លារដែរសម្រាប់ខ្ញុំឯណាបងបាទមិនមែនដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់ខ្ញុំទេបាទជាផែនការរបស់ខ្ញុំហើយខ្ញុំហ៊ានបង្ហោះនៅក្នុងប្រព័ន្ធ YouTube Live ជូនបងប្អូនយើងមើលហើយបាទអញ្ចឹងគឺខ្ញុំអត់ខ្លាចនៅក្នុងការធ្វើទេហើយបងបងខ្លះគាត់ចង់មកផ្ទាល់ក៏បានហើយគេថាចិញ្ចឹមមាន់មិនរកចំណូលបានច្រើនបាទចិញ្ចឹមមាន់មិនរកចំណូលបានច្រើនចិញ្ចឹមមាន់មិនធ្វើមិនឲ្យវាចំណេញអញ្ចឹងបងបងអាចមកមើលដល់កសិដ្ឋានរបស់ខ្ញុំផ្ទាល់បានណាបាទ
ទន្ទឹមនឹងការរីចម្រើនក៏មានភាពបរាជ័យដែរសម្រាប់បងប្រុសបងស្រីដែលគាត់អត់សូវមានពេលឬក៏គាត់គិតថាការចិញ្ចឹមមាន់ក្របានផលអញ្ចឹងវាធ្វើឲ្យក្តីប្រាថ្នារបស់គាត់ផែនការរបស់គាត់ហ្នឹងវាទៅជាបាទបានត្រឹមមកធ្វើហើយក៏បាត់បង់ទៅវិញដែរអញ្ចឹងដើម្បីឲ្យយើងទទួលបានចំណូលប្រសើរឡើងដើម្បីឲ្យយើងបានមានការងារធ្វើសម្រាប់គ្រួសាររបស់ខ្លួនយើងគឺយើងត្រូវធ្វើយ៉ាងម៉េចគុំយ៉ាងម៉េចនៅបច្ចេកវិទ្យាកសិកម្មដែលរួមមានការចិញ្ចឹមមាន់ស្រែបាទដែលរួមមានការចិញ្ចឹមទាដែលរួមមានការចិញ្ចឹមកង្កានឬក៏កង្កានក្បាលតោបាទឬក៏កង្កានផ្សេងផ្សេងដែលមានតម្លៃសមរម្យដែលយើងអាចលក់ទៅកាន់ទីផ្សារហើយយើងអាចរួមសំជាមួយនឹងការចិញ្ចឹមបកងឬក៏រួមសំជាមួយនឹងការចិញ្ចឹមតុងរួមសំជាមួយនឹងការចិញ្ចឹមត្រីបាទយើងរួមសំជាមួយនឹងការដាំដុះស្មៅដាំអាសូឡាដែលយើងប្រើទៅតាមគោលការណ៍ធម្មជាតិបានច្រើនអញ្ចឹងម៉ាស៊ីនសូនចំណៃនេះពេលតនេពីការងារឬក៏តនេពីបងវឹកណាសម្រាប់បងបងដែលគាត់ជាគ្រូបង្រៀនអញ្ចឹងគាត់អាចតនេអញ្ចឹងទៅកិនម៉ាស៊ីននឹងសូនទុកទៅស្អែកឡើងមុនម៉ោង7គាត់ដាក់ចំណៃឲ្យមន់ហើយគាត់ទៅបរិញ្ញាគេបានណាបាទជាពិសេសលោកគ្រូអ្នកគ្រូតែម្ដងដែលកំពុងតែចូលមើលនេះបាទអញ្ចឹងយើងឆ្នៃថែមណាហើយម៉ាស៊ីននេះគឺយើងឆ្នៃការពៀននៅគៀនគៀននោះកុំឲ្យចូលសារពៀនយើងឆ្នៃខ្លួនឯងហើយនេះគឺម៉ាស៊ីនក្លុកបងណាបាទហើយសម្រាប់យើងជិះយាមរហើយបន្តមកទៀតយើងនឹងទៅសិក្សាថែមនៅប្រទេសក្រៅបាទដើម្បីយកបច្ចេកវិទ្យាទាំងអស់នេះចែកចម្លែកហើយខ្ញុំបញ្ជាក់ថាបច្ចេកវិទ្យាទាំងអស់នេះគឺយើងរបច្ចេកវិទ្យាណាដែលងាយស្រួលសាមញ្ញសាមញ្ញហើយបងបងអាចងាយប្រើបាននេះជាមួយនឹងម៉ាស៊ីនក្លុកបាទម៉ាស៊ីនក្លុកចំណៃបាទអញ្ចឹងយើងមានម៉ាស៊ីនក្លុកចំណៃនេះបាទគឺយើងជួយយើងបានច្រើននៅក្នុងការក្លុកលាយណាបងបាទក្លុកលាយអញ្ចឹងលែងសូវហត់នៅក្នុងការជោគទាំងចានកធនចានកធនទៀតហើយបាទពីមុនគឺយើងប្រើការជោគដោយដៃបងមើលការជោគដោយដៃយើងប្រើកធននេះបាទយើងប្រើកធននេះគឺមានទំហំធំមែនតើយើងជោគច្បល់ដៃប៉ុន្តែឥឡូវនេះគឺអត់ទេគឺយើងប្រើម៉ាស៊ីននេះសម្រាប់ជំនួយនៅក្នុងការក្លុកបាទយើងគិតថាតម្លៃ1លានជាងវាថ្លៃមែនប៉ុន្តែឧទាហរណ៍ណាខ្ញុំឧទាហរណ៍ណាបាទ1លានជាងសុខថាយើងប្រើបានមួយថ្ងៃខូចឬក៏យើងប្រើបានមួយឆ្នាំខូចបាទគឺអត់ងាយខូចទេសូម្បីតែម៉ាស៊ីននេះគឺខ្ញុំប្រើសម្រាប់ខ្លួនឯងផ្ទាល់គឺ6ឆ្នាំហើយអត់ទាន់មានដោះដូរឯប្រឡោះណាទេនេះម៉ាស៊ីននេះបាទចូល6ឆ្នាំហើយបាទអញ្ចឹងអត់មានដោះដូរប្រឡោះណាទេគឺយើងងាយស្រួលប្រើមែនតើណាសម្រាប់ម៉ាស៊ីនមួយនេះបាទប៉ុន្តែតម្លៃវាក៏មួយលានជាងដែរបាទនេះម៉ាស៊ីនមួយនេះគឺយើងនៅសល់ម៉ាស៊ីនមួយហើយម៉ាស៊ីននេះសម្រាប់ម៉ាស៊ីនមួយទឹកទេហើយបងនៅខាងបាត់ដំបងបាទគាត់កំមងទុកហើយនៅខាងបាត់ដំបងណាគាត់កំមងទុកហើយម៉ាស៊ីននេះបាទអញ្ចឹងនៅតែបន់ចូលឆ្នាំចិនហើយហ្នឹងគឺរៀបចំផ្ញើទៅគាត់ហើយម៉ាស៊ីននេះគឺមួយទឹកដែរបាទបាទអញ្ចឹងសម្រាប់បងបងយើងដែលគាត់ត្រូវការម៉ាស៊ីនបាទទាំងតម្លៃសមរម្យមានតម្លៃចាប់ពីក្រោម100ដុល្លារតម្លៃក្រោម200ដុល្លារតម្លៃក្រោម300ដុល្លារតម្លៃក្រោម400ដុល្លារតម្លៃក្រោម500ដុល្លារអញ្ចឹងមានតាមទំហំមានតាមម៉ូដណាបងតាមការកម្មង់បាទអញ្ចឹងយើងមានម៉ាស៊ីននេះគឺងាយស្រួលនៅក្នុងការប្រើប្រាស់ហើយក៏ដូចជាងាយស្រួលនៅក្នុងការជួយសម្រួលទៅដល់វិស័យការចិញ្ចឹមមាន់របស់យើងហ្នឹងឲ្យបានប្រសើរឡើងណាជាមួយនឹងម៉ាស៊ីនក្លុកអញ្ចឹងមាន3ហ្នឹងគឺគ្រប់គ្រាន់ហើយបងបងខ្លះក៏សួរថាចុះ3ហ្នឹងគិតជាលុយអស់ប្រមាណណាគិតជាលុយអស់ប្រមាណ5លានដែរបង5លានជាងបាទអញ្ចឹងសួរថា5លានជាងបើសិនជាបងបងដែលគាត់រកចំណូលសមរម្យឬក៏បងបងដែលមានមន់ប្រហាក់ប្រហែលខ្ញុំតិចជាងខ្ញុំតិចតួចឬក៏ច្រើនជាងខ្ញុំបាទគឺគាត់អាចចំណាយពេលមួយខែឬ2ខែដើម្បីសំទិញម៉ាស៊ីននេះព្រោះម៉ាស៊ីននេះប្រើបានរាប់ឆ្នាំអត់ដណាទេបងខូចយើងមានក្រុមហ៊ុនជួសជុលយើងមានក្រុមហ៊ុននៅក្នុងការជួយជួសជុលបាទជួយជួសជុលបងបងគ្រាន់តែយកម៉ាស៊ីនទាំងអស់ហ្នឹងគឺផ្ញើមកឬក៏បងបងអាចក្រុមហ៊ុននឹងជាពិសេសខ្ញុំផ្ទាល់ហ្នឹងបើរៀនបងចេះជួសជុលដល់ខ្លួនឯងនៅក្នុងការប្រើប្រាស់ម៉ាស៊ីនទាំងអស់នេះបាទហើយម៉ាស៊ីនទាំងអស់នេះយើងយកមកយើងឆ្នៃថែមបងយើងឆ្នៃថែមបាទកាត់តិចទៀតអូនកុំឲ្យវាកោលើគ្នាហើយកោកោកុំអីបាទនេះក៏យើងឆ្នៃថែមការពារការចូលដែរចូលរបស់របរតាមប្រឡោះគៀនខាងហ្នឹងហើយនេះម៉ាស៊ីននេះគឺយើងឆ្នៃថែមនេះបាទយើងដាក់ចេះដាក់ការពារខ្សែពៀន
បាទយើងធ្វើការពារខ្លួនឯងសម្រាប់គ្រួសារផ្ទាល់ព្រោះយើងមិនមែនធ្វើមួយថ្ងៃឈប់ទេបងគឺយើងធ្វើរាប់ឆ្នាំណាបាទគឺយើងឆ្នៃទុកខ្លួនឯងទុកប្រើប្រាស់សម្រាប់គ្រួសាររបស់កសិដ្ឋាន400តែម្ដងបាទហើយសប្ដាហ៍នេះយើងព្យាយាមពង្រីកថែមនៅកសិដ្ឋាន400នេះពង្រីកឲ្យធំជាងមុន10ដងហើយយើងកំពុងតែប្រើរាល់ថ្ងៃហើយយើងកំពុងតែពង្រីករាល់ថ្ងៃបាទអញ្ចឹងទាំងផ្នែកវិរិយវប្បកម្មក៏ដូចជាផ្នែកការចិញ្ចឹមបាក់សៃក៏ដូចជាការចិញ្ចឹមមន់ដែលមានតម្លៃថ្លៃឧទាហរណ៍ថាមន់ខ្មៅមន់មង្គលមន់សេមនីមន់ជូណាណាបាទយើងព្យាយាមប្រើប្រាស់នៅគេហៅថាប្រើប្រាស់នៅការចិញ្ចឹមជាលក្ខណៈធម្មជាតិបងបងដឹងខ្លះហើយបងបងដែលគាត់រៀនជាមួយខ្ញុំគឺកសិដ្ឋាន400គឺឈរទៅលើគោលការណ៍ធម្មជាតិជាធំបាទគោលការណ៍ធម្មជាតិជាធំយើងប្រើប្រាស់តាមគោលការណ៍ធម្មជាតិឲ្យអស់លទ្ធភាពហើយបន្តមកទៀតចាំយើងបាទរីករកនៅបច្ចេកវិទ្យាថ្មីថ្មីនៅក្នុងការបំពេញបន្ថែមនៅក្នុងការការពារសុខភាពសត្វឲ្យប្រសើរឡើងដូចជាការប្រើថ្នាំវេជ្ជសាស្ត្រនៅពេលដែលមាន់ចាប់ផ្ដើមមានបញ្ហាតិចតួចមានន័យថាមាន់ធ្លាក់ស្លាប់មាន់សំកុកគឺយើងប្រើនៅប្រភេទថ្នាំបច្ចេកវិទ្យានៅក្នុងការជួយប៉ុន្តែដូចបងប្រុសបងស្រីអញ្ចឹងណាបងបងមកឃើញផ្ទាល់ហើយជាពិសេសបងបងដែលគាត់បានមករៀនហ្នឹងបាទអញ្ចឹងគឺយើងឃើញផ្ទាល់ហើយហើយកន្លែងខ្ញុំគឺមានដាំនៅប្រភេទចំណីធម្មជាតិសម្រាប់មាន់ត្រៀមទុកហើយមកកាប់ផ្លែហើយសួរថាដាំរាប់ហិកតាមែនចំណីត្រៀមទុកសម្រាប់មាន់រាប់រយរាប់ពាន់ហ្នឹងមិនមែនទេបងណាគឺយើងដាំនៅលើផ្ទៃដីដ៏តូចប៉ុន្តែយើងអាចឲ្យមាន់ស៊ីបានគ្រប់គ្រាន់ណាយើងអាចឲ្យមាន់ស៊ីបានគ្រប់គ្រាន់នេះក៏យើងចាប់ដើមសូនចំណីទុកហើយហើយតិចទៀតយើងទៅមើលកូនមាន់បាទហើយថ្ងៃច័ន្ទហ្នឹងគឺរៀបចំកូនមាន់ចំនួន400ក្បាលទៅខាងបងនៅកំពង់ចាមនៅខាងស្ទឹងត្រង់បាទអញ្ចឹងចាំទទួលផងបងនៅខាងស្ទឹងត្រង់បាទអញ្ចឹងមិនមែនចូលឆ្នាំហើយប៉ះទឹកតែតាមពិតចូលឆ្នាំចិនរហូតទៅដល់បនៅប្រទេសចិនគឺរហូតទៅដល់ថ្ងៃទី8ថ្ងៃទី10ឯណោះបានគេឈប់បានគេចាប់ដើមធ្វើការងារវិញគេហៅប៉ុណ្ណឹងគេដាក់ច្បាប់ហើយប៉ុន្តែនៅខ្មែរយើងគឺចន្លោះពីថ្ងៃសៅរ៍អាទិត្យអីឬក៏ថ្ងៃច័ន្ទអីហ្នឹងគឺចូលធ្វើការធម្មតាវិញអស់ហើយពីព្រោះថ្ងៃសៅរ៍អាទិត្យក៏ថ្ងៃសម្រាកដែរបាទថ្ងៃសម្រាករបស់បងប្រុសបងស្រីដែរបាទបាទនេះគឺប្អូនប្រុសរបស់ខ្ញុំបាទគាត់មកជួយពង្រីកកសិដ្ឋានរបស់ខ្ញុំហើយជារៀងរាល់ថ្ងៃគឺគាត់បានដាក់ចិត្តដាក់កាយនៅក្នុងការជួយជ្រោមជ្រែងលើវិស័យកសិកម្មនេះហើយជាពិសេសជួយគ្រប់គ្រងទៅលើកសិដ្ឋាន400បាទយើងរួមគ្នាទាំងបងទាំងប្អូននៅក្នុងការពង្រីកបាទហើយសហការគ្នានៅក្នុងការធ្វើកសិដ្ឋាន400នេះឲ្យក្លាយទៅជាកសិដ្ឋានគំរូទូទាំងប្រទេសកម្ពុជាដោយយើងឈរទៅលើគោលការណ៍ធម្មជាតិបាទអញ្ចឹងសម្រាប់បងបងដែលគាត់លៀនបងបងអាចប្រើប្រាស់នៅបច្ចេកវិទ្យាបែបវិទ្យាសាស្ត្របានបងបងអាចប្រើថ្នាំបែបវិទ្យាសាស្ត្របានហើយសម្រាប់កសិដ្ឋានខ្ញុំមិនមែនថាអត់ប្រើទេបែបវិទ្យាសាស្ត្រណាគឺយើងប្រើនៅជំរឿបាទយើងមានជំរឿនៅក្នុងការប្រើបើសិនជាមន់យើងពោពេញទៅដោយសុខភាពល្អមន់យើងពោពេញទៅដោយគេហៅថាភាពរហ័សរហួនអត់ទៅបញ្ហាទេនៅក្នុងការប្រើប្រាស់នៅថ្នាំវេជ្ជសាស្ត្រនោះគឺយើងអត់ប្រើទេប៉ុន្តែក៏យើងត្រូវដាក់ការពារជាមួយនឹងឱសថបែបធម្មជាតិដែរបាទឱសថបែបធម្មជាតិដែរនេះបងឃើញយើងប្រើជាមួយនឹងការសូនចំណីក្របគឺយើងប្រើងាយស្រួលណាបងបងតែគាត់ចិញ្ចឹមព្រៀបបើព្រៀបយើងតើប្រើចំណីក្របទេມັນងាយស្រួលចិត្តងាយស្រួលស៊ីបាទអានេះគឺយើងកិនពីកផ្លោកកិនពីកផ្លោកកិនពីចោអាសូឡាកិនអំពីស្មៅយើងលាយកន្ទក់យើងលាយពោតយើងលាយអំបិលយើងលាយខ្លាញ់ហើយយើងលាយមេចំណីហើយនឹងលាយឱសថដែលផ្សំតាមគោលការណ៍ធម្មជាតិនឹងច្របល់ចូលឱសថជាមួយនឹងចានកធុនដ៏ធំមួយនេះបាទចានកធុនដ៏ធំមួយនេះគឺមានទម្ងន់បើលាយឲ្យពេញទៅមិនក្រោមពី30គីឡូទេបាទកធុនមួយនេះគឺធ្ងន់បើយើង30អញ្ចឹងកធុនមួយនេះគឺ10គីឡូ10គីឡូអញ្ចឹងចាស់ចូលអានេះមួយអត់ពេញទេអញ្ចឹងកធុននឹង30គីឡូឃើញប៉ុណ្ណឹងទេបាទហើយរាល់ដងគឺយើងលាយឲ្យមន់ស៊ីនៅក្នុងកសិដ្ឋាន400គឺប្រើចានកធុនហ្នឹងឥឡូវគឺយើងប្រើបច្ចេកវិទ្យាថ្មីថែមទៀតពីមុនខ្ញុំមានតែអានេះមួយឯងឥឡូវនេះគឺខ្ញុំសំលុយទៅយ៉ាងនេះបានមួយទៀតហើយខ្ញុំសំលុយទៅយ៉ាងនេះបានមួយទៀតហើយខ្ញុំឆ្នៃខ្លួនឯងនៅក្នុងការធ្វើសែមវាបាទដើម្បីឲ្យងាយស្រួលនៅក្នុងការប្រើប្រាស់ដើម្បីងាយកុំឲ្យមានការចូលដៃចូលជើងពីថ្មីថ្មីឬក៏សាប់ផ្សេងៗណាយើងប្រើនៅបច្ចេកវិទ្យានៅម៉ាស៊ីននេះបងបងដែលគាត់ត្រូវការម៉ាស៊ីននេះគឺអាចផ្ញើបានគ្រប់25ខែក្រុងធានាជូននៅការប្រើប្រាស់បាទរយៈពេលយូរបាទហើយតកតងនឹងជួយប្រឹក្សាយោបល់លើការប្រើប្រាស់នេះរាប់ឆ្នាំបាទ
សម្រាប់បងបងដែលជាសមាជិកដូចខ្ញុំជម្រាបជូនអញ្ចឹងបងណាទាំងបងប្រុសទាំងបងស្រីបាទទាំងបងបងនៅក្រៅប្រទេសក៏ដូចជានៅក្នុងប្រទេសបងបងខ្លះគាត់ខំធ្វើការនៅក្រៅប្រទេសដើម្បីសន្សំថវិកាដើម្បីរកលុយមកពង្រីកការងាររបស់គាត់ហើយបច្ចុប្បន្ននេះបងបងខ្លះគាត់មានគ្រួសារគាត់នៅប្រទេសកម្ពុជាហើយគាត់កំពុងតែបំពេញការងារនៅក្រៅប្រទេសដូចខ្ញុំជម្រាបជូនបងប្រុសបងស្រីអញ្ចឹងណាបាទយើងមានការងារយើងជាបកគោលមួយបន្តមកទៀតយើងពង្រីកមន់បដាបដាពេលណាដែលយើងមានមេ100មេ200មេ300មេ500អូខេយើងឈប់ធ្វើការឲ្យគេយើងងាកមកធ្វើការខ្លួនឯងហើយយើងអាចលក់ជំនាញរបស់យើងលក់ចំណេះរបស់យើងបងឃើញសកលវិទ្យាល័យសកលវិទ្យាល័យគេជួលគ្រូដែលមានជំនាញមានបច្ចេកទេសទៅបង្រៀនបាទនោះគឺគេហ៊ានជួលគ្រូនៅក្នុងតម្លៃថ្លៃហើយដូចខ្ញុំវិញហ្នឹងគឺដូចគ្នាសម្រាប់ក្រសួងក៏ដូចជាមន្ទីរក៏ដូចជាអង្គការជាតិអង្គការអន្តរជាតិសម្រាប់សេវាកម្មខ្ញុំក្នុងមួយថ្ងៃបាទយ៉ាងតិចក៏150ដុល្លារដែរដែលចេញទៅធ្វើការបាទនៅតាមខេត្តផ្សេងផ្សេងហ្នឹងគឺក្នុងមួយថ្ងៃចន្លោះពី100ទៅ150ពីមុនក្នុងមួយថ្ងៃ300បាទប៉ុន្តែឥឡូវនេះគឺដោយសារខ្ញុំឈប់ធ្វើការឲ្យអង្គការគឺចន្លោះទៅ100ឬក៏150ហ្នឹងគឺខ្ញុំអាចចេញទៅពិគ្រោះយោបល់បានទៅតាមបណ្ដាខេត្តផ្សេងផ្សេងបាទប៉ុន្តែសម្រាប់សមាជិកដែលគាត់បានរៀនជាដៃគូគឺខ្ញុំបានចុះទៅតាមខេត្តខ្លះជួយការទៅជាមួយគាត់ថែមជួយពិគ្រោះយោបល់គាត់ថែមអត់មានគិតថាវិការទេបាទលើកលែងតែបងបងគាត់ត្រូវការសេវាខ្ញុំឲ្យយកទៅពិគ្រោះយោបល់ដល់ទីតាំងផ្ទាល់តែម្ដងហើយមានរយៈពេលសមរម្យណាមួយគឺយើងទៅជួយគ្នាក្នុងតម្លៃនៃការពិគ្រោះយោបល់ហ្នឹងបាទសម្រាប់ការរៀនហ្នឹងគឺតម្លៃដូចខ្ញុំបញ្ជាក់អញ្ចឹងគឺតម្លៃសមរម្យទេប៉ុន្តែសម្រាប់សេវាប្រឹក្សាយោបល់ពេលដែលអង្គការជួលក៏ដូចជាអង្គការជាតិអង្គការអន្តរជាតិក៏ដូចជាក្រសួងមន្ទីរហ្នឹងគឺយើងមានសេវាកម្មនៅក្នុងការទៅប្រឹក្សាយោបល់ជូនប្រជាពលរដ្ឋឬក៏ជូនទៅដល់មន្ត្រីផ្សេងផ្សេងដែលគាត់ត្រូវការជំនាញពីអ្នកដែលមានជំនាញយកទៅជួយផ្សព្វផ្សាយឬក៏យកទៅចែកចំណាយថែមបាទគិតជាថ្ងៃគិតជាម៉ោងអីចឹងទៅបាទនេះបងនេះប្អូនខ្ញុំគាត់ឆ្នៃថែមបាទដើម្បីការពារការចូលដៃចូលជើងបាទដល់ខ្លួនឯងអញ្ចឹងយើងមានម៉ាស៊ីននេះសូនចំណៃនេះយើងមានម៉ាស៊ីននេះគឺម៉ាស៊ីនក្លុកចំណៃបាទម៉ាស៊ីននេះគឺម៉ាស៊ីនក្លុកចំណៃស្រួលមែនតើបងឃើញនេះសម្រាប់បងបងដែលមានមានច្រើនគឺយើងមានម៉ាស៊ីននេះក្លុកមួយមកគឺស្រួលមែនតើហើយយើងចាប់ដើមដាក់ចូលក្នុងចានខ្លួននេះមកក្លុកហើយគឺវាស្រួលមែនតើបាទកាន់ចូលម៉ាស៊ីននេះហើយចេញពីម៉ាស៊ីននេះយើងក្លុកចូលម៉ាស៊ីននេះក្លុកហើយយើងចាប់ផ្ដើមយកសូននៅជាមួយនឹងម៉ាស៊ីននេះបាទនេះការពារការចូលឬធ្វើការពារតែពីណាបាទផ្នែកខ្លួនឯងបាទបាទហើយថ្ងៃច័ន្ទថ្ងៃអង្គារនេះបងបងនៅខាងរតនគិរីគាត់មកយកមកគ្រឿងណែនៅទីតាំងផ្ទាល់កសិដ្ឋាន400គឺគាត់យកមកគ្រឿងណែម៉ូតដូចគ្នាហ្នឹងបាទប៉ុន្តែអត់ឆ្នៃអានេះឲ្យទេគឺគាត់ទៅឆ្នៃខ្លួនឯងណាបាទបើគាត់ចង់ឆ្នៃអញ្ចឹងអាហ្នឹងគឺគិតសេវាផ្សេងបាទគិតសេវាផ្សេងផ្សាយហើយចាំយកទៅណាបងបងនៅខាងរតនគិរីបាទគាត់អាចយកបានការពារការចូលដៃចូលជើងរបស់ក្មេងៗណាបាទយើងដាក់ការពារអញ្ចឹងទៅបាទហើយថែមឈ្នួលអីទីទួយមកគឺបាទអាចយកទៅបានណាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងមកណារាល់ម៉ាស៊ីនគ្រប់ប្រភេទគឺកសិដ្ឋាន400គឺមានលក់រាល់តង់ផ្សេងផ្សេងរាល់ទូភ្ញាស់គ្រប់ប្រភេទគឺមានលក់បាទរហូតដល់ខ្នាតរាប់ពាន់បាទរាប់ពាន់ហើយទូស្នោក៏យើងមានលក់ដែរហើយបងនៅខាងព្រៃវែងបានកំងទូស្នោមួយទៀតហើយហើយស្អែកហ្នឹងគឺរៀបចំជូនគាត់ហើយបាទហើយបងបងនៅខាងព្រៃវែងក៏គាត់ឃើញចាប់ផ្ដើមទិញតង់ធំធំណាស់យកទៅរៀបចំក្នុងការចិញ្ចឹមតុងចិញ្ចឹមបកងបាទឬក៏បាទចិញ្ចឹមត្រីជាលក្ខណៈគ្រួសារនៅខាងត្បូងឃ្មុំនៅខាងកំពង់ចាមហ្នឹងគឺដូចគ្នាបាទហើយបងបងគាត់មានចម្ងល់សួរថាចុះកសិដ្ឋានខ្ញុំមានផ្ទៃដីប្រមាណមើលទៅដូចធំហើយច្រើនកន្លែងណាស់កសិដ្ឋានខ្ញុំគឺមានផ្ទៃដីតូចទេបងណាតើតឹងបានតែ20ម៉ែត្រទេទៅតឹងបានតែ20ម៉ែត្រទេបដ ாய் បានតែ100ម៉ែត្រទេប៉ុន្តែខ្ញុំឆ្នៃក្លុកកលៀតឲ្យសល់ឯនៅក្នុងការរកចំណូលឬក៏តាក់ទងនឹងការធ្វើនៅលើដីទួយនេះឲ្យបានចំណូលច្រើនហើយជាជាងបងបងដែលគាត់មានដីច្រើនប៉ុន្តែរកចំណូលមួយឆ្នាំបាទឬក៏យើងនិយាយថាមួយឆ្នាំនេះជួនកាលបងបងខ្លះទាំងគេទាំងខ្ញុំពីមុនបាទដឹងថារកអីឯងរកតែ1000ដុល្លារអត់មានទេប៉ុន្តែសម្រាប់
កសិដ្ឋាន400គឺយើងអាចរកចំណូលបានគួសមសម្រាប់ការអភិវឌ្ឍខ្លួនបាទក៏ដូចជាការពង្រីកថែមដែរបាទគឺយើងនឹងសិតផែនការខ្លួនឯងនៅក្នុងឆ្នាំនេះនឹងរកចំណូលបាន5000ដុល្លារអំពីការចិញ្ចឹមមាន់ហើយឆ្នាំក្រោយគឺយើងនឹងពង្រីកឲ្យបានក្នុងមួយខែរហូតទៅដល់10000ដុល្លារបាទហើយបងបងអាចមកផ្ទាល់បានមកសិក្សាថែមបានហើយខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រនៅក្នុងការរកចំណូលជូនបងប្រុសបងស្រីតាមរយៈបច្ចេកវិទ្យានៅក្នុងការចិញ្ចឹមមាន់នេះបាទហើយដូចខ្ញុំនិយាយអញ្ចឹងមិនខ្ញុំនិយាយជាការស្រួលទេឃើញស្រួលទេប៉ុន្តែបងធ្វើមិនមែនស្រួលដូចខ្ញុំនិយាយទេវាទាមទារកលុកកលក្ខភាពច្នៃប្រឌិតណាការតស៊ូការអត់ធ្មត់ណាបើបងបងខ្លះគាត់ចង់ធ្វើដែរគ្រាន់តែធុំក្លិនអាចមន់គាត់អត់ហ៊ាននឹងប៉ះអាចមន់ផងហើយយើងធ្វើមិនចាំមន់កើតណាបាទអញ្ចឹងគឺវាទាមទារការតាំងចិត្តការដាក់ចិត្តនៅក្នុងការធ្វើវាការដាក់ចិត្តនៅក្នុងការច្នៃប្រឌិតដើម្បីរួមចំណែកក្នុងការអភិវឌ្ឍគ្រួសារក៏ដូចជាការរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែរពីព្រោះថាប្រជាពលរដ្ឋចំណូលរបស់ប្រជាពលរដ្ឋទាំងអស់គឺជាការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសកម្ពុជាយើងការណាចំណូលគ្រួសារកើនឡើងគឺរួមចំណែកក្នុងការអភិវឌ្ឍប្រទេសកម្ពុជាអញ្ចឹងហើយបងបងខ្លះគាត់ទៅធ្វើការក្រៅប្រទេសក៏ដោយប៉ុន្តែក៏គាត់ចូលរួមចំណែកក្នុងការកសាងជាតិដែរពីព្រោះគាត់បានរកចំណូលជូនគ្រួសាររបស់គាត់ឲ្យកើនឡើងពីមុនគាត់រកចំណូលក្នុងមួយខែបាន1លានអញ្ចឹងបើគាត់រកចំណូលក្នុងមួយខែបាន2លាននឹងគឺជាការកើនសេដ្ឋកិច្ចហ្នឹងគ្រប់គ្រប់គ្នាកើនទាំងអស់គ្នាអាហ្នឹងក៏ជាការចូលរួមចំណែកនៅក្នុងការកសាងសង្គមខ្មែរលើផ្នែកផ្សេងផ្សេងណាបាទសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ហើយចង់រៀនក្តីណាចង់បានម៉ាស៊ីនក្តីចង់បានតង់ក្តីចង់បានទូភ្នោះក្តីបងបងអាចតាក់ទងមកតាមឆាតរបស់ខ្ញុំ24ម៉ោងហើយមានសេវាប្រឹក្សាយោបល់បាទជូនបងប្រុសបងស្រីបាទទៅតាមតម្រូវការបងណាបាទទៅតាមតម្រូវការហើយពេលខ្លះសម្រាប់បងបងខ្លះពេលដែលគាត់ឆាតនៅក្នុងក្រុមក្តីឆាតក្នុង Facebook ផ្ទាល់ក្តីឬក៏ call ក្តីបងបងអាចប្រើជំនឿ3ហ្នឹងជាមួយខ្ញុំបានទី1គឺសួរនៅក្នុងក្រុមទី2គឺសួរនៅក្នុងឆាតផ្ទាល់ហើយលឿនបំផុតគឺ call មករឿងមកដើម្បីបញ្ជាក់ថាបងមានសំណួរឬក៏បងមានចម្ងល់អញ្ចឹងបងអាចជជែកជាមួយខ្ញុំបានហើយខ្ញុំនឹងបញ្យល់បងទៅតាមសំណួររបស់បងនឹងដែរបាទបាទអញ្ចឹងយើងកិនហើយយើងយកទៅឲ្យព្រៀបនេះចំណីយើងធម្មជាតិណាបើសិនជាយើងយកស្មៅយើងយកចោអាសូឡាតែម្ដងយើងយកទៅឲ្យព្រៀបព្រៀបពីពិបាកនឹងស៊ីតិចប៉ុន្តែបើយើងសូនអញ្ចឹងហើយយើងឲ្យទៅព្រៀបគឺព្រៀបចូលចិត្តស៊ីបាទគឺព្រៀបស៊ីប្រភេទព្រៀបចូលចិត្តស៊ីចំណីក្របណាបាទយើងឃើញហើយសូនជាចំណីក្របមកបាទគឺងាយស្រួលមែនតើបាទងាយស្រួលមែនតើបាទបាទដូចខ្ញុំបញ្ជាក់អញ្ចឹងកុំឃើញខ្ញុំនិយាយថាងាយស្រួលប៉ុណ្ណាការធ្វើវាទាមទារឲ្យបងដាក់ចិត្តដាក់កាយខ្ពស់បាទកុំឃើញគេបាទអញ្ចឹមនេះបងងាកទៅអញ្ចឹមនេះបងមិនទាន់ដឹងអញ្ចឹមបានហ្នឹងបងងាកទៅអញ្ចឹមគោឯណាទៀតណាបងអញ្ចឹមគោមិនទាន់បានហ្នឹងឃើញគេអញ្ចឹមខ្មុំងាកទៅអញ្ចឹមខ្មុំទៀតហើយបងឃើញគេអញ្ចឹមទាបានងាកមកអញ្ចឹមទាបានអឺអត់ទេបងណាព្រោះការធ្វើអីក៏ដោយមុននឹងសម្រេចចិត្តនៅក្នុងការធ្វើបងដាក់ចិត្តឲ្យច្បាស់ហើយបងសិក្សាឲ្យច្បាស់ហើយចាំបងធ្វើវាកុំឲ្យខាតពេលកុំឲ្យខាតនៅក្នុងការពង្រីកអាជីវកម្មរបស់បងពីព្រោះការធ្វើនេះតែបងដាក់ចិត្តដាក់កាយធ្វើហើយគ្រាន់តែបងទិញសម្ភារៈនេះក៏អស់រាប់លានដែរមែន2លាន1លានជាងបងគិតមើលមិនមែនតិចណាបងបូកលេខបូកកាត់គ្រាន់តែសម្ភារៈប៉ុណ្ណឹងអស់5លានជាងណាចឹងនៅត្រង់មន់ត្រង់មន់ចំណាយអស់4-5000ទៀតគឺអស់ច្រើនមែនតើបាទចឹងខ្ញុំសូមមកប៉ណ្ណឹងចុះហើយខ្ញុំនឹងចូលមើលនៅក្នុងឆាតក៏ដូចជានៅក្នុងក្រុមដែររាល់ចងល់ទាំងអស់បាទខ្ញុំនឹងបញ្ជាក់ជូនសម្រាប់បងប្រុសបងស្រីណាបាទហើយអរគុណច្រើនជូនពរក្នុងឱកាសក៏ដូចជារដូវបុណ្យចូលឆ្នាំចិននេះបាទសូមមកទទួលបានសុខភាពល្អបាទសម្រាប់ជោគជ័យគ្រប់ភារកិច្ចការងារហើយចូលឆ្នាំខ្មែររបស់យើងជិតមកដល់ហើយសូមបន្តការខំប្រឹងប្រែងហើយបងខ្លះក៏គាត់បានបញ្ជាទិញកូនមាន់200ក្បាល500ក្បាលបាទ700ក្បាល1000ក្បាល2000ក្បាលហើយដូចបងនៅខាងកណ្ដាលស្ទឹងគាត់កំងង2000ក្បាលយកទៅដាក់ចិញ្ចឹមបាទហើយជូនពរបងប្រុសបងស្រីណាឲ្យទទួលបានជោគជ័យទាំងអស់គ្នាហើយជាយាមដាក់ចិត្តដាក់កាយធ្វើបងណាបាទខ្វះលុយបងទៅរកការងារថែមបាទដើម្បីឲ្យគ្រួសារនៅទៀតយើងដាក់បណ្ដាបណ្ដាទៅយើងរកការងារថែមហើយដើម្បីរកលុយមកចាក់ចូលបំពេញនៅក្នុងកសិដ្ឋាននេះសិនពេលដែលយើងគិតថាកសិដ្ឋាននេះលំមហុចផលឲ្យយើងយើងអាចឈប់ធ្វើការពីកន្លែងគេមកហើយយើងមកបរិយាយការងារលើវិស័យនេះដល់ខ្លួនឯងបងណាបាទអរគុណ
sọc sờ bài thằng ở khnía sọc phìp lò bữa nè bà ở con nhâm sông bữa nắng chót bong bong để quạt tên châu mưa cái đói à châu mưa bữa to tiệt bữa nè bà ở con